នៅពេលដែលសង្គ្រាមលោកលើកទី1ចាប់ផ្ដើមទុះឡើងក្នុងឆ្នាំ1914កងទ័ពអាល្លឺម៉ង់ត្រូវប្រឈមមុខនឹងសមរភូមិទាំងពីរទិសគឺនៅទិសខាងលិចមានបារាំងដែលមានជំនួយពីអង់គ្លេសនិងទិសខាងកើតមានចក្រភពរុស្ស៊ីនៅដើមខែសីហាឆ្នាំ1914អាល្លឺម៉ង់បានលើកទ័ពវាសម្រុកចូលកាត់តាមប្រទេសបែលហ្សិកសម្ដៅចូលទៅកាន់កាប់ប្រទេសបារាំងក៏ប៉ុន្តែក្នុងពេលជាមួយគ្នាអាល្លឺម៉ង់ត្រូវបង្វែរកងទ័ពមួយផ្នែកធំដើម្បីយកទៅទប់ទល់នឹងកងទ័ពរុស្ស៊ីដែលវាលុកចូលមកក្នុងតំបន់ប៉ែកខាងកាត់អាល្លឺម៉ង់នៅក្នុងដែនដីប៉ូឡូញដែលស្ថិតនៅក្រោមការកាន់កាប់របស់អាល្លឺម៉ង់នៅចុងខែសីហាកងទ័ពអាល្លឺម៉ង់ដែលមានចំនួនពីកងទ័ពអ៊ូទ្រីសបានវាយបំបាក់កងទ័ពរុស្ស៊ីលែងឲ្យរលទៅមុខទៀតបានក៏ប៉ុន្តែការបំបែកកងទ័ពជាពីរមកព្រួញបានធ្វើឲ្យកងទ័ពអាល្លឺម៉ង់ត្រូវធ្លាក់ចុះទន់ខ្សោយនៅក្នុងសមរភូមិប៉ែកខាងលិចហើយត្រូវកងទ័ពបារាំងដែលមានចំនួនពីកងទ័ពអង់គ្លេសផងវាយទប់ស្កាត់មិនឲ្យវាយលុកចូលទៅកាន់កាប់ទីក្រុងប៉ារីសនៅក្នុងរយៈពេល3ឆ្នាំបន្តមកទៀតសង្គ្រាមលោកលើកទី1ត្រូវស្ថិតនៅក្នុងស្ថានភាពគ្មានអ្នកឈ្នះគ្មានអ្នកចាញ់នៅខាងលិចកងទ័ពអាល្លឺម៉ង់និងកងទ័ពបារាំងប្រឈមមុខដាក់គ្នានៅក្នុងសង្គ្រាមលេណាថានចំណែកឯនៅសមរភូមិខាងកើតវិញទាហានអាល្លឺម៉ង់និងទាហានរុស្ស៊ីបានយាយរុញច្រានគ្នាទៅវិញទៅមកដោយគ្មានខាងណាអាចវាយបំបាក់គូបដិបកឲ្យបរាជ័យទាំងស្រុងបានក៏ប៉ុន្តែមកដល់ចុងឆ្នាំ1917ការវិវត្តដ៏សំខាន់មួយបានកើតមានឡើងនៅសមរភូមិខាងកើតប្រជាជនរុស្ស៊ីដែលភាគច្រើនជាកម្មករនិងកសិករក្រីក្របានចាប់ផ្ដើមធុញទ្រាន់នឹងសង្គ្រាមកាន់តែខ្លាំងហើយចលនាប្រឆាំងនឹងរបបរាជានិយមផ្ដាច់ការរុស្ស៊ីក៏កើតមានកាន់តែច្រើនរហូតផ្ទុះទៅជាចលនាបដិវត្តដួលរំលំស្ដេចសារនីកូឡាទី2ហើយបង្កើតទូជារបបកុម្មុយនីស្តដឹកនាំដោយលីនីននៅខែតុលាឆ្នាំ1917គ្រាន់តែបានឡើងមកកាន់អំណាចភ្លាមលីនីនក៏បានសម្រេចឲ្យរុស្ស៊ីដកខ្លួនថយចេញពីសង្គ្រាមលោកលើកទី1ដែលបានចរចាចុះយុទ្ធសន្តិភាពជាមួយនឹងអាល្លឺម៉ង់និងសហព័ន្ធមិត្តនៅខែធ្នូឆ្នាំ1917ការដកខ្លួនថយរបស់រុស្ស៊ីបានធ្វើឲ្យអាល្លឺម៉ង់ធូរចិត្តនិងធូរកម្លាំងយ៉ាងច្រើនដែលអាចបង្វែរកម្លាំងទ័ពយកទៅប្រមូលផ្ដុំនៅសមរភូមិខាងលិចគឺនៅប្រទេសបារាំងក៏ប៉ុន្តែនៅពេលនោះបក្សសម្ព័ន្ធបារាំងនិងអង់គ្លេសធ្វើបាតុបត្តិបងរុស្ស៊ីមួយក៏ប៉ុន្តែទូទួលបានជំនួយពីប្រទេសមួយថ្មីមកជំនួសវិញគឺសហរដ្ឋអាមេរិកដែលបានចូលអន្តរាគមន៍ក្នុងសង្គ្រាមលោកលើកទី1នៅក្នុងឆ្នាំ1917នោះដែរមុនពេលផ្ទុះសង្គ្រាមលោកលើកទី1សហរដ្ឋអាមេរិកដែលយល់ថាខ្លួនគឺជាប្រទេសនៅដាច់ឆ្ងាយពីគេហើយមានមហាសមុទ្រធំធំពីរនៅសងខាងដើម្បីជាខែលការពារខ្លួនតែងតែប្រកាន់យកនៅនយោបាយការពារជាតិនិងនយោបាយការបរទេសដែលឈលលើមនោគមវិជ្ជាឯកោនិយមពោលគឺអាមេរិកមិនលូកដៃចូលទៅធ្វើអន្តរាគមន៍នៅបរទេសដើម្បីបញ្ជាកុំឲ្យនាំបញ្ហាដល់សន្តិសុខជាតិរបស់ខ្លួននៅពេលដែលសង្គ្រាមលោកលើកទី1ផ្ទុះឡើងនៅឆ្នាំ1914រហូតដល់ឆ្នាំ1917លោក Woodrow Wilson ប្រធានាធិបតីអាមេរិកបានព្យាយាមរក្សាជំហរអព្យាក្រឹតរបស់ខ្លួនដើម្បីបញ្ជាកម្ពុជាអាមេរិកផងខ្លួនទៅក្នុងសង្គ្រាមជាមួយអឺរ៉ុបពលរដ្ឋអាមេរិកភាគច្រើនដែលប្រកាន់ជំហរសន្តិភាពនិយមក៏បានគាំទ្រជំហរអព្យាក្រឹតនោះដែរក៏ប៉ុន្តែក្រោយមក
អ្នកដែលទីញអាមេរិកឲ្យធ្លាក់ចូលទៅក្នុងសង្គ្រាមលោកលើកទី1គឺអាឡម៉ង់អាឡម៉ង់ដែលចង់ខ្ទប់ដង្ហើមសេដ្ឋកិច្ចរបស់អង់គ្លេសបានប្រើនាវាមួយទឹកធ្វើការវាយប្រហារដោយឥតរើសមុខទៅលើនាវាដឹកទំនិញដែលធ្វើដំណើរចេញចូលប្រទេសអង់គ្លេសនៅខែឧសភាឆ្នាំ1915នាវាមួយទឹកអាឡម៉ង់បានបាញ់ពន្លិចនាវាដ៏ធំមួយរបស់អង់គ្លេសបានដាល់ឲ្យអ្នកដំណើរស្លាប់ជាង 1,000 នាក់ដោយក្នុងនោះរួមមានពលរដ្ឋអាមេរិកចំនួន120នាក់ផងដែរហេតុការណ៍នេះបានបង្កឲ្យមានភាពតានតឹងផ្នែកការទូតរវាងអាមេរិកនិងអាឡម៉ង់ក៏ប៉ុន្តែក្រៅពីការធ្វើការតវ៉ាតាមផ្លូវទូតនៅពេលនោះអាមេរិកមិនបានចាត់វិធានការអ្វីតបតទៅអាឡម៉ង់វិញនោះទេទោះជាយ៉ាងណាពលរដ្ឋអាមេរិកវិញដែលធ្លាប់តែប្រកាន់ជំហរសន្តិភាពនិយមកាលពីមុនមកនោះក៏ចាប់ផ្ដើមមានគំនិតប្រឆាំងនឹងអាឡម៉ង់នៅខែមករាឆ្នាំ1917នៅពេលដែលសង្គ្រាមនៅអឺរ៉ុបអូសបន្លាយពេលកាន់តែយូរជាងការរំពឹងទុកអាឡម៉ង់ដែលចង់កាត់ផ្តាច់ផ្លូវដឹកជញ្ជូនតាមសមុទ្ររបស់ប្រចាំមិត្តក៏បានប្រកាសបង្កើនការវាយប្រហារដោយឥតរើសមុខទៅលើរាល់នាវាទាំងអស់ដែលធ្វើដំណើរចេញចូលប្រទេសជាប់សង្គ្រាមដែលនេះមានន័យថានាវាដែលបើកឆ្លងកាត់មហាសមុទ្រអាត្លង់ទិករវាងសហរដ្ឋអាមេរិកនិងអង់គ្លេសក៏នឹងត្រូវទទួលរងនូវការវាយប្រហារដ៏មិនប្រាកដជាមុននោះដែរ3ថ្ងៃក្រោយការប្រកាសនេះអាមេរិកក៏បានប្រកាសផ្តាច់ទំនាក់ទំនងការទូតទាំងស្រុងជាមួយនឹងអាឡម៉ង់ក៏ប៉ុន្តែនៅពេលនោះអាមេរិកក៏នៅតែមិនទាន់ចូលអន្តរាគមន៍នៅក្នុងសង្គ្រាមនៅដែររហូតដល់ខែមេសាឆ្នាំ1917នៅក្រោយពេលដែលនាវាមួយទឹកអាឡម៉ង់បាញ់ពន្លិចនាវាដឹកទំនិញ4គ្រឿងរបស់អាមេរិកទើបលោកប្រធានាធិបតីវីលសុនស្នើកោះប្រជុំសភាអាមេរិកជាបន្ទាន់ដើម្បីប្រកាសសង្គ្រាមលើអាឡម៉ង់នៅខែវិច្ឆិកាឆ្នាំដដែលទីហ៊ានអាមេរិកបានចាប់ផ្ដើមធ្វើដំណើរទៅដល់ប្រទេសបារាំងដើម្បីជួយទីហ៊ានបារាំងនិងទីហ៊ានអង់គ្លេសវាតទល់ជាមួយនឹងទីហ៊ានអាឡម៉ង់តាមការពិតនៅពេលនោះអាមេរិកក៏មិនទាន់ជាមហាអំណាចយោធាដូចជាបណ្ដាប្រទេសអឺរ៉ុបនៅឡើយដែរទីហ៊ានអាមេរិកមានចំនួនតិចមិនសូវមានការវឹកវើនិងបាត់ពិសោធន៍ក្នុងការធ្វើសឹកសង្គ្រាមហើយក៏មិនសូវមានអាវុធយុទ្ធភ័ណ្ឌទំនើបប៉ុណ្ណានោះដែរក៏ប៉ុន្តែអន្តរាគមន៍របស់អាមេរិកគឺជារបបដ៏សំខាន់មួយនៃសង្គ្រាមនៅពេលនោះអាមេរិកធ្វើបាតុមានទាហានតិចក៏ប៉ុន្តែមានសមត្ថភាពកេនកងទ័ពបានរាប់លានអ្នកនៅក្នុងពេលដ៏ខ្លីម្យ៉ាងវិញទៀតនៅក្នុងពេលដែលទាហាននៅអឺរ៉ុបទាំងទាហានបារាំងនិងអង់គ្លេសនិងទាហានអាឡឺម៉ង់សុទ្ធតែទទួលរងនូវការខូចខាតយ៉ាងដំណំទាំងខាងផ្លូវកាយនិងផ្លូវចិត្តពីការវាយប្រយុទ្ធគ្នាដោយគ្មានអ្នកឈ្នះគ្មានអ្នកចាញ់រយៈពេលជាង3ឆ្នាំមកហើយនោះទាហានអាមេរិកវិញគឺជាកម្លាំងថ្មីដោយសារតែមានចំនួនពីកម្លាំងថ្មីនេះហើយទើបបារាំងនិងអង់គ្លេសចាប់ផ្ដើមមានព្រៀបលើសមរភូមិនៅខែសីហាឆ្នាំ1918កងទ័ពសម្ព័ន្ធមិត្តក៏បានចាប់ផ្ដើមបើកយុទ្ធនាការទ្រង់ទ្រាយធំវាយរុញច្រានកងទ័ពអាឡម៉ង់ឲ្យដកថយបន្តិចម្ដងបន្តិចម្ដងចេញពីប្រទេសបារាំងអាឡម៉ង់ដែលទទួលបរាជ័យនៅស្ទើរតែគ្រប់សមរភូមិក៏សុខចិត្តចរចាសុំចុះចាញ់ហើយចុះហត្ថលេខាលើប័ណ្ណឈប់បាញ់មួយនៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ1918មុននឹងឈានទៅចុះសន្ធិសញ្ញាសន្តិភាពនៅទីក្រុងវ៉ែកសាយប្រទេសបារាំងដើម្បីបញ្ចប់សង្គ្រាមលោកលើកទី1ជាផ្លូវការនៅថ្ងៃទី28ខែមិថុនាឆ្នាំ1919